្នុងឆ្នាំ2008រដ្ឋាភិបាលកម្ពុជាបានប្រួយផ្ដាំគម្រោងសម្បទានដីសង្គមគិច្ចដែលមានឈ្មោះថាគម្រោងបែងចែកដីដើម្បីសង្គមគិច្ចនិងការអភិវឌ្ឍសេដ្ឋកិច្ចក្រោមជំនួយរបស់ធនាគារពិភពលោកនិងទីភ្នាក់ងារអភិវឌ្ឍអាល្លឺម៉ង់គម្រោងដែលមានទឹកប្រាក់ចំនួន13លានដុល្លារនេះមានគោលដៅផ្ដល់ដីដល់ប្រជាពលរដ្ឋក្រីក្រដើម្បីសង់លំនៅឋាននិងប្រកបរបរកសិកម្មថ្មីៗនេះអង្គការ LICADHO បានចុះធ្វើទស្សនកិច្ចសិក្សានៅក្នុងទីតាំងទាំង8កន្លែងរបស់គម្រោងហើយបានឃើញដល់តបផ្នែកពីចំណុចជាច្រើនដែលមិនទទួលបានជោគជ័យទីតាំងដីសម្បទានសង្គមកិច្ច1ក្នុងចំណោមទីតាំងចំនួន8ផ្សេងទៀតមានទីតាំងស្ថិតនៅក្នុងឃុំថ្មីខេត្តកោះចេះក្រុមការងារអង្គការ LICADHO បានធ្វើទស្សនកិច្ចទៅកាន់ទីតាំងនោះកាលពីខែកុម្ភៈឆ្នាំ2015មុនពេលចុងបញ្ចប់នៃគម្រោងបន្តិចប៉ុណ្ណោះប្រជាពលរដ្ឋចំនួន432គ្រួសារបានទទួលដីនៅទីតាំងនោះដោយក្នុងនោះប្រជាពលរដ្ឋជាង300គ្រួសារទទួលបានដីលំនៅឋានប៉ុន្តែមានប្រជាពលរដ្ឋត្រឹមតែ33គ្រួសារប៉ុណ្ណោះដែលបានរស់នៅទីនោះដោយសារតែស្ថានភាពពិបាករស់នៅសូមស្ដាប់នៅវ័យដែលអ្នកទទួលបានដីសម្បទានសង្គមគិច្ចម្នាក់និយាយអំពីការរស់នៅនៅក្នុងតំបន់នោះចែកឲ្យ20ម៉ែត្រក្បាលកតុយ50ដីភូមិដីស្រែគេឲ្យមកហាន់គេឈូសឲ្យកន្លះហាន់ជាការខ្លះអាដីដីស្រែខ្លះថ្មហ្នឹងក៏មានដែរអ្នកប៉ះថ្មសុតមកគ្នាដឹងធ្វើអ្វីបើថាធ្វើចង្ការដីខ្ញុំនឹងអត់កើទេបានធ្វើស្រែធ្វើស្រែមករដូវយើងបានតែម្ដងហើយចុះយើងអត់មានអីធ្វើបើពួកគោក៏ងប្តីក៏ឈឺទៀតអត់បានធ្វើផងដែរអត់មានត្រូវស៊ីអង្គស៊ីធំលើអង្គស៊ីនោះបានអង្គស៊ីសម្បិតរលុយមកយ៉ាងណាក៏យើងមិនសូវចាយយើងថាកុំចាយក៏លុយអត់ទៅដែរតែអង្គទោះបីមិនក្លែងនៅតែក្លែងទាំងអស់គ្នាយើងធ្វើតាពាំងជូវិបសាអញ្ចឹងទៅប្រឡាក់អំបិលទុកដល់ពេលយើងអត់ទៅយើងកើបអានឹងមកលេងទឹកទៅលស៊ីទៅបើថាលវាអត់ប្រហុកទៀតមានប្រឡាក់អំបិលម្ទេសហូបរស់ស៊ីទីឈ្នួលគេលក់ស្បៅជ្រូតស្បៅលក់ខ្លះទៅមានបងប្អូនត្រូវការទិញបកគោលបងទៅកាត់គោលបងលក់ខ្លះទៅបើគ្មានទេយើងរបៀបថាសល់វាស៊ីឈ្នួលគេតិចតួចទៅយើងហូបអានឹងសិនទៅចាំគេរួទៅចាំស៊ីឈ្នួលគេទៀតទៅស៊ីឈ្នួលអូបងមាន់ហ្នឹងហើយនឹងខាង100ខ្នោសខាងឈ្នួលខ្នោសក្មួយហៅទៅទីឈ្នួលបានកន្លះខែមកវិញបានមករួចថ្លៃដូចយើងថាបិជែងអំបិលបោះហុកមានទេចាស់ដែរហើយមានសាលារៀនដល់អញ្ចឹងទុកកូននោះបានសាលារៀនផងទោះបីជាយើងអត់ពេលដែលយើងអត់យើងគិតថាអត់ទៅចោះពេលដែលយើងបានធូរយើងឲ្យកូនទៅរៀនខ្លះទៅកុំឲ្យវាអត់ចេះអត់មានដូចថាអ្នកណាទទួលខុសត្រូវអត់មានថាគ្រូថាអីអត់មានបើកសាលារៀនឥឡូវកូនជាបុរសនៅទីនេះ2ក្ដោ3ក្ដោទៅដាក់ទីនេះរៀនហើយអត់មានផងអត់ហត់នៅប៉ុណ្ណឹងគេត្រាំទៅបបាក់ជាងគេថាកុំឲ្យតែកូនឈឺបានហើយបាយអត់សុខចិត្តខ្ចីបងប្អូនពេលកូនឈឺម្ដងមកយាមបបាក់ដេកក៏មិនលក់អាលុយប៉ែតក៏ជាពាក់ប៉ែតឆ្ងាយបបាក់6-7គីឡូនោះណាມັນទៅដល់